Hello, Hello, សួស្តីអ្នកទាំងអស់ទាំងគូតែម្ដងអ្នកដែលទស្សនាវីដេអូថ្ងៃនេះប្រកាសជាផ្លៃអារម្មណ៍មិនហេតុអីក៏ពូនេះមកឡាយទាំងទុកទៀតទេណាឡាយទាំងយប់ហើយមកទាំងគូលក្ខណៈខុសពូតែម្ដងបាត់ម៉ូម៉ូមែនណែខ្ញុំជឿថាអ្នកទាំងអស់គ្នាក៏សួរថាម៉ូម៉ូណែណាម៉ូម៉ូគេណែម៉ូម៉ូនៅបន្ទប់របស់ម៉ូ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 គេនៅបន្ទប់តខ្លួនម៉ូម៉ូអត់គេមកម៉ាមីនិងប៉ាប៉ាទេម៉ូម៉ូគឺជាក្មេងដែលរងងំអញ្ចឹងហើយអត់ត្រូវការម៉ាមីប៉ាប៉ានៅក្បែរទេហើយដែលសំខាន់អ្នកកំពុងតែទស្សនាវីដេអូមួយនេះក៏ផ្លេកជួយ like ហើយនិង share ផងតិចទៀតយើងនឹងចាប់ផ្ដើមពីការថែរក្សាទេមុខសម្រាប់ទេមុខណាថាពីអ្នកប្រតិពលហ្នឹងគឺអីតាមការពិតចង់មកណែនាំពីការសម្អាតទេមុខផងដែរចាអូខេហេឡូមានអ្នកណាតន់គេងអត់ណោះបើអត់តន់គេងមកនិយាយគ្នាពីការថែរក្សាទេមុខសម្អាតទេមុខដែលយើងធ្លាប់តែងតែធ្វើការឡាយជូនណាហើយក៏មកនិយាយគ្នាអំពីការថែរក្សាដងខ្លួនធ្វើម៉េចឲ្យខ្លួនសធ្វើម៉េចឲ្យស្បែកសស្បែកស្អាតហើយមកនិយាយគ្នាអំពីថាតើផលិតផលអីគេខ្លះដែលបុរសអាចប្រើបាននារីអាចប្រើបានក៏ដូចជាអ្នកមានផ្ទៃពោះអ្នកពោះពោះតើគួរប្រើផលិតផលអ្វីខ្លះពួកអ្នកខ្លះមានគាត់ហេឡូចាហេឡូមីចាពួកខ្ញុំមានអ្នកខ្លះគាត់បានសួរខ្ញុំថាបងពេលទៅងន់មកអញប្រើអីគេខ្លះចាពេលសេពើហើយអបើអា sticker ហ្នឹងមកតែម៉េចអបើអរគុណគេថាប្រកាសជាខ្លះអរមិនបាក់មកមកទាំងខ្វេយ៉ាងណាមកទាំងខ្វេមកទាំងខូមកទាំងដុលនៅសោះតកូនមិនឯងកូនទួយពេកបើធំយ៉ាងតិចទៀតស្រួលពោមកឲ្យឡាយតកូនហ្មងហាយសួស្តីអ្នកទាំងអស់គ្នាអូខេខ្ញុំផ្លេចជួយ like like វីដេអូកំពុងតែ live នេះហើយនឹងជា share ផងអាគូស្នេហ៍តាណាម៉ៃអើទីកណ្ដាលអាគេមានអាគូ baby ទៀតគេមានអាលក្ខណៈ family ហ្មងបានហើយហើយខ្ញុំទៅឆ្ងល់ព្រោះអីណាស់គេក៏សួរមែនបងអូនម៉ូម៉ូទៅណាអូនម៉ូម៉ូក៏នៅក្នុងបន្ទប់គាត់អូនបន្ទប់អូនម៉ូម៉ូនៅជិតម៉ាមីចាគាត់នៅគេក្នុងបន្ទប់របស់គាត់អញ្ចឹងម៉ូម៉ូមួយម៉ាមីអត់គេបន្ទប់មួយគ្នាទេម៉ូម៉ូមាននានីមើលថែអញ្ចឹងគាត់គេបន្ទប់ជាប់ម៉ាមីចានៅបន្ទប់មួយគ្នាទេមកហើមព្រោះអីម៉ាមីដេឌីតែការហោលុយជីងសៀងនេះហោតែការហោលុយអូនម៉ូម៉ូបើសិនជាម៉ាមីនិងប៉ាប៉ារបស់ឡាយរបស់មើលអូនអត់មានលុយហោអត់មានពេលវេលាហោលុយយកមកចិញ្ចឹមអូនទេមែនហើយអូខេអញ្ចឹងយើងមកចូលសាច់រឿងរបស់យើងណាថាថ្ងៃនេះយើងមក live អំពីអ្វីអូខេគេថ្ងៃនេះខ្ញុំមកធ្វើការឡាយពីការថែរក្សាផ្ទៃមុខចាស់ទាំងពីរនាក់ដែលខ្លះមានបងបងបរោះមួយចំនួនគាត់អាចបានដឹងថាផលិតផលមុំមុំអាចប្រើបានទាំងបរោះទេអញ្ចឹងថ្ងៃនេះយកប៉ាប៉ាមកធ្វើជា presenter សម្រាប់បងបងបរោះចាអូខេអញ្ចឹងខ្ញុំនឹងចាប់ផ្ដើមប្រាប់ពីការលាងសម្អាតផ្ទៃមុខដោយសារតែឃើញថាមួយចំនួនធំដែលអតិជនរបស់យើងក៏ដូចជាបងបងនារីនិងបុរសមួយចំនួនធំក៏មិនទាន់បានដឹងច្បាស់អំពីវិធីសាស្ត្រនៅក្នុងការប្រើប្រាស់នៅការថែលាងសម្អាតផ្ទៃមុខដូចជា cleansing mirror ចាត្រូវហើយប៉ាម៉ាក់ម៉ូម៉ូហៅលុយអូនម៉ូម៉ូទៅអូនម៉ូម៉ូធំឡើងទៅឲ្យអូនម៉ូម៉ូ
បាច់ហត់เนาะបាច់ហត់ហើយអូបងមកមានហេឡូសាប៊ីហេឡូសាប៊ីយើងត្រូវនិយាយគ្នាเนาะសាប៊ីអូខេអញ្ចឹងខ្ញុំចង់ប្រាប់អំពី cleansing meal ចានេះគឺជាប្រភេទ cleansing meal ដែលខ្ញុំចង់បង្ហាញនៅក្នុងថ្ងៃនេះក៏តែងតែបង្ហាញជូនបងបងនារីក៏ដូចជាបងបងបុរសប៉ុន្តែដោយសារតែបងបងបុរសមួយចំនួនក៏អត់ទាន់បានគិតថាដឹងថាអូផលិតផលបងបងតាំងកពិតអាចប្រើបានទាំងបុរសនិងនារីក៏គិតថាស្មានតែយើងបែងចែកជាមួយនឹងភេទអញ្ចឹងណាអញ្ចឹងការប៉ັດគឺផលិតផលមកគឺអាចប្រើបានទាំងបរោះនិងនារីចា៎យើងមានជាប្រភេទ cleansing mirror remove make up បានន័យថាជាប្រភេទ cleansing mirror ដែលលាងសម្អាតជាតិពុលធូលីដីក៏ដូចជាគ្រឿងសម្អាងបានយ៉ាងល្អអ្នកខ្លះក៏អត់ដឹងថា cleansing mirror នឹងជាអីគេចា៎អ្នកខ្លះក៏អត់ដឹងថា cleansing mirror នឹងជាអីគេហេតុអីមកខ្ញុំចាំបាច់ត្រូវប្រើវាហើយបងអានឹងជា form មែនចា៎ជាសំណួរដែលគាត់តែងតែសួរជារឿយរឿយអញ្ចឹងខ្ញុំនឹងស្រាយចំណល់មួយនឹងថា cleansing mirror មិនមែនជាប្រភេទ form លាងមុខទេ cleansing mirror គឺជាប្រភេទឡេលាងសម្អាតជាតិពុលធូលីដីគ្រឿងសម្អាងក៏ដូចជា mascara eyeliner ឬក៏បងបងនារីមួយចំនួនបងបងបុរសមួយចំនួនគាត់ទៅធ្វើការខាងក្រៅគាត់ត្រូវការធ្វើការដោយយានជំនិះឬជាឡានឬក៏ម៉ូតូអញ្ចឹងប៉ះទង្គិចជាមួយធូលីដីហុយផ្សែងអីអស់ហ្នឹងគឺគាត់ត្រូវការសម្អាតជាមួយនឹងអានេះសិនហើយចាំតែលាង form ធ្វើបែបហ្នឹងជារៀងរាល់ថ្ងៃទៅនឹងធ្វើឲ្យផ្ទៃមុខរបស់គាត់ហ្នឹងម៉ត់ហើយសស្អាតចាំមិនមានបញ្ហាជាមួយនឹងមុនឬក៏រំរោមធំធំទេការដែលបង្កើតឲ្យមានរំរោមធំធំក៏ដូចជាកកាត់មុនឬក៏ជុំអាចហុយគឺបណ្ដាលមកពីការសម្អាតមិនដិតដល់ចាការសម្អាតមិនដិតដល់ការសម្អាតមិនល្អចាវាធ្វើឲ្យកាកសំណល់ធូលីដីក៏ខ្វក់ទាំងអស់នោះវាកប់នៅក្នុងផ្ទៃមុខរបស់គាត់ហើយអញ្ចឹងវាក៏បង្កទៅជាមុនរួមទាំងបង្កទៅជាមុនសាច់មុនក្បាលខ្មៅវាធ្វើឲ្យរោមរបស់យើងនឹងហិតធំឡើងធំឡើងចាអញ្ចឹងខ្ញុំក៏ចាប់ផ្ដើមអនុវត្តឲ្យមើលណាមុននឹងប្រាំប្រើ cleansing mirror ធ្វើការក្លបសិនចាក្លបសិន cleansing mirror នេះក្នុងមកទីបនេះតម្លៃតែ15ដុល្លារទេណាតម្លៃតែ15ដុល្លារទេហើយអាចប្រើបានទាំងបុរសនិងនារីវាសម្រាប់ជាតិពុលនិងធូលីដីបានល្អមែនតើអូខេអ្នកដែលគាត់បានសួរមែនហ្នឹងថាលេលីបឃ្លៀកមានស្តុកនៅបាទគឺចូល3ថ្ងៃហើយលេលីបឃ្លៀកមានស្តុកចូល3ថ្ងៃហើយគ្រប់សាខាទាំងអស់មានចូលស្តុកអស់ហើយមិនថាស្ទឹងមិនជ័យចាក់ថ្ងៃក្រោម30ឬក៏កំពង់ចាមបាត់ដំបងសៀមរាបមានទាំងអស់មានចូលស្តុកហើយណាអូខេចឹងសម្រាប់បងបងបរិយមួយចំនួនក៏ដូចជាអូនអូនមួយចំនួនដែលគាត់ចូលចិត្ត make up ព្រោះខ្ញុំនិយាយពីព្រោះចូលចិត្ត make up ឬក៏គាត់ជិះម៉ូតូច្រើនឬក៏ត្រូវធូលីច្រើនក៏ថាខ្ញុំអត់ make up ចាំបាច់ខ្ញុំត្រូវប្រើអត់ហើយចុះមុខពេលដែលមុខយើងកាត់មុនយើងសួរថាធ្វើម៉េចឲ្យបាត់មុនចឹងមកពីបញ្ហាគឺ clean clean ហ្នឹងគឺការសម្អាតការសម្អាតវាមានច្រើនតង់ចឹងហេតុអីបានជាពេលដែលយើងលាងជាមួយ foam ហើយមិនទេមុខយើងនៅតែនៅមានធូលីនៅមានទឹកនៅមានដីអឡ ாய் អ្នកខ្លះក៏ត make up ហើយគាត់ទៅលាង form វាអត់ចេញអញ្ចឹងបានន័យថាមានជាតិលេមានជាតិម្សៅនៅលើផ្ទៃមុខរបស់គាត់នៅពេលដែលគាត់លាង form អត់ចេញវាទៅជាគេហៅថាមុនកប់ហ្នឹងមុនកប់សាច់ឬក៏ការជាជាមុនមុនណាសសផ្សេងផ្សេងអញ្ចឹងវាធ្វើឲ្យធ្វើឲ្យមុនហ្នឹងវាអត់ព្រមចេញក្បាលអញ្ចឹងវាពកពេញលើផ្ទៃមុខរបស់យើងពេលខ្លះចំណល់គឺតាក់ទងជាមួយនឹងការ clean នេះឯងអញ្ចឹងថ្ងៃនេះដូចគ្នាផងដែរមិនថានារីឬក៏បុរសឯងត្រូវការសម្អាតផ្ទៃមុខឲ្យបានស្អាតមិនត្រឹមតែប៉ុណ្ណោះទេយើងអាចប្រើ cleansing mirror នេះ remove makeup អត់បញ្ហាអូនលាងមួយថ្ងៃ3ដងក៏អត់បញ្ហាដែរហើយសូមបញ្ជាក់ថា cleansing mirror នេះគឺអត់មានជាតិកាត់ទេណាហើយវាមិនមែនជាប្រភេទ cleansing mirror ដូចផលិតផលដទៃទេ cleansing mirror នេះគឺមានតែ
ាន់តែប្រើកាន់តែបន្តឹងស្បែកមុខនិងកាន់តែល្អលើស្បែកមុខរបស់យើងមិនថាពេលយើងកាន់តែប្រើគឺស្បែកមុខយើងកាន់តែទន់កាន់តែសនិងកាន់តែភ្លឺថ្លាហើយមិនបាច់ភ័យខ្លាំងកាត់មុខឲ្យស្ដើងឬក៏កាត់មុខឲ្យមានបញ្ហាអីផ្សេងផ្សេងគឺមិនបាច់បារម្ភទេជាមួយនឹងបញ្ហាមួយហ្នឹងណាធានាជូនតែម្ដងគឺធ្វើមកពីលំអងការក្រឡាប់នឹងទឹកដោះគោហើយមិញអូនក៏ប្រាប់បងថាឲ្យបងមករៀបចំឲ្យខ្ញុំមកឈុតផងចាអូនចាំបងរៀបជូនណាឲ្យទៅដល់ហាងឬក៏ inbox ទៅក្នុងម៉ូម៉ូតានេះដូចជាឥឡូវខ្ញុំមាន mascara ណាតិចតិចខ្ញុំនឹងលាងសម្អាត mascara នោះចេញទាំងអស់ mascara ហ្នឹងតិចតិចនឹងបាត់ទាំងអស់ហើយធ្វើការងារថ្នមថ្នមទៅពេលដែលយើងធ្វើការនេះយើងធ្វើការងារថ្នមថ្នមណាងារថ្នមថ្នម massage ដូចជាយើងទៅ massage កន្លែងគេអញ្ចឹងណាគេប្រើកម្លាំងដៃមកបែបនេះគឺយើងប្រើកម្លាំងដៃថ្នមថ្នមទៅលើមុខរបស់យើងកុំប្រើកម្លាំងដៃធ្ងន់ពេកវាអាចធ្វើឲ្យទីមុខរបស់យើងជ្រួញចាបងមុំពេលណាប្រាប់រឿងស្គមលឿនអូនអូននៅសល់តែ4គីឡូទៀតដល់កោដៅឯងចាំបន្តិចណាប្រហែលជាមួយអាទិត្យអីទៀតទៅពីអាទិត្យទៀតបងនឹងដល់កោដៅបងអូខេបងនឹងបង្ហាញអាកំបាំងទាំងអស់នោះឲ្យស្ដាប់អញ្ចឹង cleansing មួយនេះគឺមួយទីបតម្លៃតែ15ដុល្លារទេណាធ្វើការម៉ាស្សាដូចខ្ញុំប្រាប់អញ្ចឹងហើយយើងប្រើជាមួយនឹងសំឡីបន្ទះ4ជ្រុងឬក៏ជាសំឡីមូលចាជាផ្នែកសំឡីអញ្ចឹងបើសួរថាខ្ញុំធ្វើអីដែរបានត្រូវនេះដែរអានេះគេហៅថា clean សម្រាប់បុរសអត់ចាំបាច់ថាថាត្រូវតែ make up ឬក៏មុខត្រូវដៃទេអញ្ចឹងនៅពេលដែលយើងចេញពីផ្ទះយើងចេញពីផ្ទះហើយយើងត្រឡប់ចូលមកវិញពេលខ្លះយើងអត់បានសម្អាតឲ្យដិតដល់តោះតែចាំ perform ឬក៏អីអញ្ចឹងអញ្ចឹងខ្ញុំអត់មាន make up អត់មានអីទេក៏ខ្ញុំប្រឡំឡាគឺខ្ញុំលាបឡេការពារកម្ដៅថ្ងៃអញ្ចឹងខ្ញុំអត់មានទៅលីសែងឬក៏អីទេប៉ុន្តែមុខយើងត្រូវតែប៉ះមួយធូលីដីដែលយើងមើលអត់ឃើញអញ្ចឹងយើងត្រូវការសម្អាតជាមួយនឹងការថាការយកកាក់សំណល់កខ្វក់ចេញពីផ្ទៃមុខរបស់យើងគេថាចាំបាច់អញ្ចឹងនៅពេលដែលយើង clean បានល្អផ្ទៃមុខរបស់យើងវាមានសុខភាពល្អហើយអត់ងាយឡើងមុនទេហើយកូនសក់អីអស់ច្រើននៅនេះនឹងស្ញាញក្បាលហ្នឹងហើយចាអញ្ចឹងក៏ចង់ប្រាប់ថាពេលដែលយើងចាប់ផ្ដើមសម្អាតផ្ទៃមុខដែលថាគាត់យកច្រឡំថានេះជាប្រភេទ foam តែវាមិនមែនជាប្រភេទ foam ទេណាវាគឺជាប្រភេទឡេលាងសម្អាតធូលីដីជាតិពុលគ្រឿងសម្អាងដែលនៅលើផ្ទៃមុខរបស់យើងចោលបានទាំងអស់ចា៎ហើយតម្លៃរបស់វាគឺតែ15ដុល្លារទេប្រើបានចាស់វាមានចំណុះ100មីលីលីត្រប្រើបានច្រើនមែនតើតម្លៃតែ15ដុល្លារទេហើយខ្ញុំប្រើគាត់ទៅខ្ញុំប្រើទាំងពីរនាក់ខ្ញុំប្រើ3 4ខែអត់ទាន់អស់ទៀតនៅសល់ទៀតណាចា៎ហើយនេះខ្ញុំធ្វើការ make up រាល់ថ្ងៃផងហើយសម្រាប់បងបងរបស់យើងដែលគាត់ចូលចិត្ត make up ជាប្រចាំថ្ងៃគឺ complex ប្រើប្រាស់ជាមួយនឹងគ្រឿងសម្អាងមួយលេលាងសម្អាងគ្រឿងសម្អាងមួយនេះប៉ុន្តែប្រសិនបើអ្នកដែលគាត់មិន make up ចាគាត់ត្រូវការប្រើដូចគ្នាគឺសម្អាតជាតិពុលធូលីដីដូចជាសីហាអញ្ចឹងឃើញហ៎មកគាត់អត់មាន make up ទេប៉ុន្តែនៅពេលដែលគាត់ជូតចេញមកគឺឃើញធូលីដីមកហ្មងឃើញខ្មៅខ្មៅអត់ចានេះមកគាត់អត់មាន make គាត់ជាមនុស្សប្រុសហ៎គាត់មាន make up ទេណាហ្នឹងហើយប៉ុន្តែនៅពេលដែលគាត់ជូតជាមួយនឹង cleansing មាននេះគឺដីតែប្រហែលមកទាំងអស់នេះសត្វដីនៅលើផ្ទៃមុខគាត់ព្រោះថាយើងអត់ make up មែនតែយើងថាប៉ះទង្គិចមួយធូលីដីហុយរងៃជួនកាលយើងខ្ញុំអង្គុយនៅនេះគាត់បើកឡានហើយអង្គុយតែនៅក្នុងហាងផងមានដីប៉ុណ្ណឹងហើយដីតោងនៅលើមុខប៉ុណ្ណឹងហើយចុះបើមិនជាយើងមិនសម្អាតឲ្យដិតដល់ទៀតវានឹងបណ្ដាលឲ្យមុខរបស់យើងក៏កើតមុនក៏កើតគេហៅថាមុនកប់ដែលបណ្ដាលឲ្យមុខរបស់យើងឡើងរុនរងខ្មៅធំធំមុនខ្មៅមុនកាមក៏ដូចជាមុខជាប់អាចរុយអីអញ្ចឹងណាចាអាហ្នឹងពាក់ព័ន្ធទៅនឹងការសម្អាតមិនដិតដល់ហើយនេះខ្ញុំ make up ចាសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំ make up អញ្ចឹងខ្ញុំលាងសម្អាតជាតិម្សៅហ្នឹងបានល្អមែនតើចាលាងសម្អាតជាតិម្សៅលាងសម្អាតជាតិឡេទាំងអស់នោះក៏ដូចជា mascara eyeliner ហ្នឹងលាងសម្អាតបានយ៉ាងល្អមែនតើចាឃើញហ៎នឹងថ្ងៃនេះមកទាំងអស់ចា mascara eyeliner អីគឺមកទាំងអស់តែម្ដងបងអត់សម្រាប់បានសម្រាប់ទេអូនគ្រាន់តែចិត្តចាអញ្ចឹងយើងធ្វើការលាងសម្អាត
2ទៅ3ដងអញ្ចឹងណាដល់លើផ្ទៃមុខរបស់យើងបន្ទាប់មកពេលដែលយើងលាងសម្អាតឡេនិងហាក់ឡេដែលមានជាតិលំអងកាកឡាបនេះហើយយើងចាប់ដាំយកសម្លៃជូតហើយយើងចាំយើងទៅលាងហ្វោមលាងមុខអ្នកខ្លះគាត់គិតខុសថាវាគឺជាប្រភេទហ្វោមតាមក៏ពិតវាមិនមែនទេវាជាប្រភេទឡេលាងសម្អាតគ្រឿងសម្អាងនៅលើផ្ទៃមុខរបស់យើងបានយ៉ាងល្អចាសីហាពីមុនគឺមុខគាត់មានមុនច្រើនដែរស្អីក៏ខ្ជិលខ្ញុំឲ្យគាត់លាងសម្អាតក៏អត់ប្រោមទេគាត់ថាសម្អាតទៅអីខ្ជិលឡោះដល់ពេលក្រោយមកកាត់មុនកប់មុខបានដឹងខ្លួនហើយទៅលាងមុនមួយអាទិត្យម្ដងមួយអាទិត្យម្ដងមួយអាទិត្យម្ដងប្រើជាមួយនឹងឈុត white lotion ហើយគាត់លាងមុខជាមួយនឹងអានេះតើគាត់គាត់ថាអូការសម្អាតទៅជាកត្តាពិតជាកត្តាសំខាន់មែននៅក្នុងទេមុខរបស់យើងណាអញ្ចឹងសីហាឥឡូវមុខគាត់អន់មុនហើយពីមុនវិញមុនកប់ឡើងពេញមុខហ្មងតែញិចកន្លែងគេមួយអាទិត្យម្ដងមួយអាទិត្យម្ដងញិចឡើងមុខគ្នាសោះសាច់ហ្មងហើយចាហើយដោយសារតែគាត់ប៉ះទៅកិច្ចធូលីដីច្រើនហើយមនុស្សប្រុសដឹងស្រាប់ឯណាក៏អត់សូវជួយចិត្តសម្អាតក៏អត់សូវជួយសាំញ៉ាំឯមនុស្សប្រុសជួយតែមកដល់ផ្ទះគឺមួយទឹកយកហ្មងលាងសម្អាតតែហ្វោមហ្នឹងមិនចង់លាងផងអញ្ចឹងនៅពេលដែលស្ដីគាត់ថាឲ្យគាត់បន្ទោសគាត់ទៅគាត់ត្រឡប់ទៅលាងចាចឹងនិយាយថាហាងមួយរយៈមុននេះជួសជុលធ្វើថ្មីនោះអញ្ចឹងខ្ញុំត្រូវទៅមើលហើយខ្ញុំជួយប្រាប់ជាងអញ្ចឹងទៅត្រូវកតិកដីដែលគេជួសជុលហាងខ្ញុំវាឡើងពេញកវាស្នាមអត់តន់បាត់ទេហើយអញ្ចឹងពេលដែលយើងមានមុនកប់មិនអីយើងត្រូវទៅកន្លែងគេឲ្យគេញែកឲ្យអាហ្នឹងអត់ងាយបាត់ទេតោះតែយើងធ្វើការយកវាចេញសិនហើយអញ្ចឹងគេសួរមិញហ្នឹងនៅក្នុង comment ជាច្រើនសួរថាហ្នឹងឲ្យគេ cleansing meal ជាលេជួសសម្អាតតែមុខមុនពេលដែលយើងទៅលាងជាមួយនឹងហ្វោមលាងមុខក្នុងបន្ទប់ទឹកលាងសម្អាតគ្រឿងសម្អាងគ្រឿង make up ធូលីដីចាំប្រើមុនពេលប្រើហ្វោមណាអូខេហើយនេះប្រើបានទាំងបរិសុទ្ធទាំងនារីអត់រើសទេបងអូខេយកឡើងថ្ងៃប្រើប្រតិផលមួយណាត្រូវចាប្រើ white lotion អូនចា white lotion ខ្ញុំប្រាប់ថា white lotion មិនប្រើទេខ្ញុំប្រាប់ថាពីវិធីប្រើប្រាស់ white lotion ហ្នឹងគឺត្រូវប្រើយ៉ាងម៉េចបងធ្វើមិនបានស្រក់គីឡូប្រាប់ផងទៅឆាប់ឆាប់ហ្នឹងអូនណាអូខេចាំដល់គោដៅអត់ប្រាប់គេទៅបានថាយកបានជោគជ័យហ្នឹងយកជោគជ័យហ្នឹងយើងប្រាប់គេបានថាយើងប្រូចឹងអត់ទេចាំបានជោគជ័យសិនអូខេចឹងរងចាំបន្តិចណាអូនណាអូខេបានជួយមកប្រាក់ cleansing meal នេះតម្លៃ$15អូខេអញ្ចឹងមិញហ្នឹងខ្ញុំមិនថាខ្ញុំជាមួយនឹងមុំទេបានជួតលាងសម្អាតផ្ទៃមុខជាមួយនឹង cleansing meal នេះអញ្ចឹងអានេះយើងអាចលាងមួយថ្ងៃពីរដងក៏បានតែបញ្ហាគាត់ថាយើងលាងច្រើនវាឆាប់អស់អញ្ចឹងធម្មតាមនុស្សយើងប្រឡំឡើងចេញធ្វើការងាយឡើងចូលផ្ទះវិញបានយើងសម្អាតខ្លួនមែនទេអញ្ចឹងម្ដងទៅពីរដងបើសិនជាយើងមានពេលវេលាស្មែងខាងក្រុមប្រហោងធំនៅសាគេទាញគេទាញឲ្យអាងដឹងអីដែរប៉ែតមុនដំបូងឲ្យប្រហោងដល់ពេលឲ្យដាក់ដៃទៅប្រហោងគេទាញយកថ្មីឲ្យចូលគេទាញគេទាញវិធីសាស្ត្របោះប៉ែតអត់ដឹងដែរចំពោះដែលស្បែកឆាប់ប្រតិកម្មអាចប្រើប្រាស់ជាមួយអានេះបានវាប៉ះពាល់ឲ្យទៅព្រោះតានីជូនណាសំខាន់វាផ្ដោតសំណាមដល់ទៅមុខវិជិត្រភេងដល់ពេលដែលយើងហោហោយើងយកកណ្ដាស់មួយជូតជាតិភេងហ្នឹងចេញសិនណាចាំជូតចេញខ្លះទៅចាំយើងនេះចាំយើងតលៀងហ្វោមណាវាបណ្ដាលឲ្យហ្វោមហ្នឹងលៀងកាន់តែជ្រះអញ្ចឹងឥឡូវខ្ញុំចាប់ដើមបង្ហាញអំពីការប្រើប្រាស់ហ្វោមលៀងមុខនេះហ្វោមលៀងមុខរបស់ម៉ាក់ម៉ូម៉ូផ្ទាល់តែប្រើអស់ហើយផលឡើងអស់លីងមកប្រើពីនេះអាហ្នឹងប្រើពីនេះឯងប្រើដូចជា4ខែ5ខែអ្នកទៅតអស់ប្រើតាំងពីពេលទៅងន់ម៉េះចានេះត
ាំងពេលតងន់ព្រោះអស់លីងឯងប៉ុន្តែនៅពេលដែលអស់ហើយខ្ញុំចង់ប្រាប់ថាចែក form មួយនេះគឺពេលដែលព្រោះពេលដែលអស់ហើយអតិជនរបស់អស់នេះដែលគាត់ធ្លាប់ប្រើ form មួយនេះហើយក៏ព្រោះទៅគឺដាច់ stock ឥឡូវមែនទេបច្ចុប្បន្នគឺដាច់ stock តែអាចប្រើជាមួយនឹងលេខ form លេខមុខប្រឡង expert នេះយកមកជំនួសបានវាខុសពណ៌គ្នាតន្តិចគេមួយពណ៌មាសមួយពណ៌ប្រាក់ប៉ុន្តែអត្ថប្រយោជន៍របស់វាគឺដូចគ្នាណាចាបន្ទាប់ពេលយើងលាងជាមួយនឹង cleansing mirror សម្អាតតែមុខរួចហើយយើងដោះមួយ formโอเคจ้าจ้าโอเคพอ cleansing มีให้ดอกมวยฟอร์มนะมื้อนึงดอกมวยฟอร์มคือយើងយកយើងលាងទឹកកាឲ្យស្អាតសិនណាឥឡូវខ្ញុំជំនួសដោយការប្រើទឹកផ្ទាល់ជំនួសសិនខ្ញុំមិនអាចទៅឡាបូលាងមុខបានទេឆ្លើយអត់តន់ទេអញ្ចឹងអាច inbox មកអានេះខ្ញុំបកស្រាយធូរសិនដោយសារតែមានចំណងជាច្រើនដែលយើងត្រូវបកស្រាយអញ្ចឹងអ្នកដែលកំពុងទៅទស្សនាសូមជួយ like ហើយជួយ share វីដេអូនេះដើម្បីឲ្យមានការ view កើនឡើងជាងនឹងទីទៀតបានហីសូមតិចតិចណាโอเคจังจ้าโอ้ดับยูเอจ้าแล้วยังปุ่งกับดอกฟอมนะสิฮะบองไงเปะโบเหมือนบองเอาเปะโบสับบองไงซ่านั่งไงโอเคมุกสะอาดมินกันตัวหรือมั่วบลังเอ็กซ์เพิร์ตจมูกนังชุดไวลูชั่นในจมูกนังสครับคนที่สครับยังออสต็อกจ้าสครับยังออสต็อกไปโดยที่ยังดูดได้คลั่งโอเคចង់ឡើងធ្វើការសម្អាតផ្ទៃមុខជាមួយនឹង form លាងមុខណា form លាងមុខ prolong expert គឺយើងអាចយកមកប្រើជំនួសឈប់ form លាងមុខ violation បានចាធ្វើការលាងសម្អាតចឹងទៅម៉ាសាណាការលាងសម្អាត form មិនមែនចេះតែដុសឲ្យលាងទឹកគេអត់កាត់ការ៉េអានឹងក៏អត់បានដែរគឺសម្អាតជាដីបានល្អហើយចឹងយើងធ្វើការម៉ាសាដូចគ្នាម៉ាសា1ទៅ2នាទីចឹងទៅចាំមួយនាទីអីចឹងទៅយើងចាប់យកទៅលាងទឹកចេញម៉ាសាចឹងទៅវាសម្អាតទៅដល់ខាងក្នុងរន្ធរោមរបស់យើងណាមុនសាច់ប្រើផលិតផល violation on មុន violation បានមុនសាច់ណាហើយប៉ុន្តែចង់ប្រាប់ចែកថារាល់អ្នកប្រើប្រាស់ផលិតផល violation ទាំងអស់ឬក៏ blog expert ទាំងអស់ត្រូវតែលាងមុខជាមួយនឹងទឹកក្តៅអ៊ុនអ៊ុនជាមុនសិនណាលាងមុខជាមួយទឹកក្តៅអ៊ុនអ៊ុនអ៊ុនរយៈពេល10ថ្ងៃទៅ15ថ្ងៃអាស្រ័យទៅលើស្បែករបស់យើងជាមុនសិនហើយចាំយើងទៅប្រើប្រាស់ជាមួយនឹងឈុត violation ជាលក្ខណៈឈុតតែម្ដងតែប្រសិនបើអ្នកដែលគាត់មានបញ្ហាមានបញ្ហាគេថាមុនកប់ចាគឺត្រូវតែទៅលាងគឺត្រូវតែទៅនិមន្តសម្អាតផ្ទៃមុខឲ្យបានស្អាតសិនចាំចាប់ដើមមកប្រើណាសម្រាប់អ្នកដែលមានបញ្ហាអាចរយគឺប្រើឈុតប្រឡង expert ធានាជូនថានឹងមានប្រសិទ្ធភាពប៉ັດចាប់ពីឈុតឡើងទៅចាធានាជូនតែម្ដងឲ្យទៅលើទឹកគាត់មួយទៀតពេលដែលយើងលាងមួយ form យើងគួរតែមានកណាត់ទេឬក៏ជាកន្សែងដែលមានសភាពដូច compress ចឹងហ្នឹងហើយដូច compress ចឹងពីមួយវាជួយបឺតជាតិដីពីលើផ្ទៃមុខហើយវាជួយបាញ់ច្រើនមែនតើវាប្រៀបដូចជាខើមខើមហ្នឹងយើងយល់អារម្មណ៍ទៅថាស្បែករលោងយើងដោះជាមួយខើមខើមឬក៏ដោះមួយខ្សាច់អីចឹងវាឆាប់អស់ក្អែលហ៎នេះសប៊ូចុំមកអស់លីងចាអញ្ចឹងសម្រាប់ចែកបើសិនជាតាលីងក្នុងកទុបទឹកសិនបើសិនបើអ្នកទាំងអស់គ្នាមានកសែងបែបនេះកសែងគេហៅថាដូច compress ចឹងកសែងហ្នឹងប្រៀបដូចជា compress ចឹងចាបើសិនជាមានកសែងបែបហ្នឹងយកមកជូតបន្ថែមទៀតគឺវាកាន់តែល្អសម្រាប់ផ្ទៃមុខរបស់យើងព្រោះហេតុអីទីមុខរបស់យើងគឺលាងសម្អាត cleansing mirror ហើយលាងសម្អាត form ចឹងយើងត្រូវកាត់កសែងយកមកដោះហ្នឹងហ្នឹងហើយបោះឡើងច្រមុះឡើងអីហ្នឹងគឺអ្នកមានមុនសាច់មុនកាមុនបាក់ខ្វះហ្នឹងក៏ងាយនឹងបាត់ដែរតែបើសិនជាគាត់ហូរទិញកសែងចឹងអត់បានក៏អាចទិញ compress ដែលគេលាងរបួសហ្នឹងអាចទិញ compress យកមកប្រើបានអានេះគឺជាអាចកំបាំងមួយដែលខ្ញុំប្រាប់ចែកចំណេះទៅអ្នកនរអស់គ្នាណាម្នាក់នោះប្រុសក៏ស្រីម្នាក់នោះប្តីខ្ញុំបងដល់បោចឹងហងបងមកឲ្យពាក់បោចឹងគេស្មើមកឯងផ្ទើយលើហើយបានទេហាងបងទៅសក់ផ្អែមហ្នឹងបិទឲ្យអូនយើងចាប់យើងដូរទីតាំងមកបឹងតបៃវិញឯងណាមកទីតាំងធំនៅបឹងតបៃវិញឯងអូន
ចាអញ្ចឹងយើងចាប់ដើមប្រើកសែងមួយចុចទៅហើយយើងធ្វើការជូតទីមុខរបស់យើងឲ្យស្អាតបន្ទាប់មកយើងទៅលាងទឹកឲ្យស្អាតវិញណាអូខេមុនកាមមុនមកចាំមុនកាមមុនក្បាលខ្មៅមុនសាច់មុនខ្ទុះអីគឺប្រើជាឈុតតែម្ដងប្រើជាមួយនឹងឈុត by lotion អញ្ចឹងខ្ញុំសូមទៅលាងមុខជាមួយនឹងទឹកបន្តិចសិនណាអូខេខ្ញុំលាងហ្វមហើយហើយខ្ញុំឆ្ងល់ថាប្រុសឬក៏ស្រីប្រើបានទាំងអស់គ្នាហ្នឹងណាអរគុណចំពោះការឆ្លងដល់ម៉ូម៉ូខွာផឹកឡើងគឺឡាយមួយរយៈនេះអត់ឡាយដែរស្អីគេកុំឲ្យគេឆេញអូនម៉ូម៉ូឡាយរាល់ថ្ងៃពេកអឺមានគេបបោមាត់ខ្មៅលាបក្រែមបងធានាបាត់អត់វាមិនមែនជាបងបើក្រែមបងមិនមែនជាប្រភេទព្យាបាលទេអូនតែវាពេលដែលអូនលាបជារៀងរាល់ថ្ងៃគឺអឺពេលដែលអូនលាបជារៀងរាល់ថ្ងៃគឺវាអត់ធ្វើឲ្យបងមកអូនខ្មៅដូចក្រែមដតីទេចាដាក់ក្រែមដតីអូនអញប្រើរាល់ថ្ងៃវាធ្វើឲ្យខ្មៅបងតែក្រែមបងធានាជូនថាខ្មៅបបោមាត់ដែរប៉ុន្តែបងអត់មានលក់ប្រភេទក្រែមព្យាបាលទេអូនអូខេអញ្ចឹងអឺខ្ញុំឆ្ងល់ថាមិនក៏ប្រើប្រាឈុតបបងហើយពេលខ្លះឡើងមុនឈុតមុខណាជិតមកហើយមិនកាលាមុនអីចឹងខ្ញុំប្រាប់កតាទីមួយគឺការគេងខ្ញុំនេះអត់សូវគេងទេតែស្អីទីមួយថាកាត់កោស៊ីវិស្នេកាត់ច្រើនវា stress ទៅវាឡើងមុនចំពោះខ្ញុំប្រុសវាអត់សូវមានបញ្ហាអីទេចំពោះឡើងមុនតិចតួចវាយើងធម្មតាហើយមើលកូនផងអត់សូវបានគេងហើយធ្វើការច្រើនជាងហើយចឹងទៅមុខវាឆាប់បាក់សមោះជាងហ្នឹងណាមុនរៀងក្មេងឥឡូវរៀងចាស់ដោយសារគិតច្រើនផងអសូវគេងផងអីផងហើយវាឡើងមុនផងអញ្ចឹងខ្ញុំឆ្ងល់ថាម៉េចបងសិហាឥឡូវម៉េចមុខអត់ស្អាតដូចមុនអញ្ចឹងមុនចាស់ហើយអូអាយុ30ច្រើនឥឡូវមុនអាយុ25ឥឡូវអាយុ30ហើយគិតមើលតើអត់ឲ្យចាស់ទៅចម្លែកអឺហឺអូខេចាអូខេអញ្ចឹងខ្ញុំចង់បញ្ជាក់ប្រាប់ថាស្នាមអីនៅក្រោមមាត់អូនឯងថានិកមុននិកមុនຕົងហើយចាមុនលមោះដៃជំនួសខ្លួនឯងមុនប៉ុន្តែប្រើ violation ទៅបាត់ស្នាមហ្នឹងចាអូខេឥឡូវខ្ញុំបង្ហាញពីការប្រើប្រាស់ឈុត violation เนาะសីហាក៏គាត់ប្រើរាល់ថ្ងៃដែរចាយើងប្រើទាំងពីរអ្នកតែម្ដងហើយឈុត violation មួយនេះគឺយើងប្រើជាដំបូងគឺយើងប្រើជាមួយនឹង toner សិន toner គឺយើងប្រើសម្លៃមូលឬក៏សម្លៃបន្ទះ4ជ្រុងចាយកមកធ្វើការជប់ជាមួយនឹង toner មួយហ្នឹងសម្លៃក៏សំខាន់ដែរណាត្រូវតែជ្រើសសម្លៃដែលល្អមិនធ្វើឲ្យរោមុខអ្នកខ្លះក៏អត់ដឹងក៏តែអាសម្លៃគេជប់កញ្ចក់អះចាយកទៅជប់មុខអានឹងអាចរោមុខឲ្យ 100% ណាចាហើយសម្រាប់ឈុត violation ហ្នឹងគឺយើងមាន5មុខមាន form មានការពារកម្ដៅថ្ងៃមានទឹក toner សម្អាតជាតិពុលបំរុងនឹងរោមនឹងធូលីដីមានសេរ៉ូមបន្តឹងស្បែកមុខមានឡេលាបពេលយប់បំបត្តិមុននិងបំបត្តិស្នាមចាខ្ញុំអាយុ73ដែរហីអូខេអញ្ចឹង toner ហ្នឹងយើងជុចតែបន្តិចណាឲ្យជុចច្រើនទេចាមកបន្តិចហើយអេធ្វើការជូតទឹក toner ហ្នឹងទៅលើផ្ទៃមុខរបស់យើងទៅមកឆ្ងល់លេខចការខ្ញុំនេះគឺខ្ញុំញិចមុនខ្លួនឯងមករដូវមករដូវទៅឡើងមុនមករដូវសម្រាប់កូនមួយហើយមករដូវត្រូវជប់ពេតតាអូខេណោះហើយអញ្ចឹងបើប្រើជាមួយនឹង toner មួយនេះហើយធ្វើការជូតសម្អាតទីមុខយើងអញ្ចឹងដែរកុំភ្លេចជូតជាមួយនឹងកណាដើម្បីឲ្យវាសស្មើគ្នា toner នេះគឺមានអត្ថប្រយោជន៍ច្រើនមែនតើអឺគឺជួយបង្រួមនំរោមធ្វើឲ្យមុខយើងសភ្លឺម៉ត់រលោងចាប៉ុន្តែកត្តាសំខាន់បំផុតគឺសម្អាតជាតិពុលធូលីដីនិងបង្រួមនំរោមនឹងហ្មងគឺទឹក toner នេះគឺសំខាន់ណាហើយបន្តពីប្រើទឹក toner ហើយគឺយើងប្រើជាមួយនឹង Gold Serum ដែលមាននៅក្នុងឈុតនោះតម្លៃ$105អញ្ចឹង Gold Serum នេះគឺយើងធ្លាបដើម្បីអីធ្វើមកពីរ៉ែមានធម្មជាតិចាគឺជួយបន្តឹងស្បែកមុខនិងធ្វើឲ្យមុខក្មេងនិងបំបត្តិនិងកាត់បន្ថយស្នាមមិនមែនថា Gold Serum តាមមុខនោះអាចកាត់បន្ថយបានទេណាចាគឺត្រូវប្រើជា setចាប់ដល់ជា set គឺមានអត្ថប្រយោជន៍ផ្សេងផ្សេងគ្នាតែម្ដងអញ្ចឹង Go Serum ហ្នឹងយើងលាបហើយយើងធ្វើការញីនៅលើដៃយើងហើយធ្វើការទះថ្នមៗចាទះថ្នមៗទៅលើផ្ទៃមុខរបស់យើងហ្នឹងណាខ្ញុំអត់ make up
ហើយខ្ញុំ clean ជាមួយនឹង cleansing gel ហើយខ្ញុំដុស foam ហើយនៅពេលដែលខ្ញុំជូត toner ហើយនៅមានកតិកខ្មៅខ្មៅជាប់សាឡៃនឹងច្រើនតែខ្ញុំបានថាការសម្អាតនិយាយពីការសម្អាតសម្អាតអត់ដល់ពួកអាឡាមមុនអត់ចង់និយាយថាជួយបានច្រើនតែមុខភ្លឺអូខេចាអូខេបាទ toner ហើយ complex serum អូខេសម្រាប់ប្រព័ន្ធហើយឆ្នាំថាដៃប្រើដែរប្រើតាំងពីអឺអស់ហើយនេះតោះថាលោះវាតិចបានចេញមកដៃប្រើដែរតដើមប្រពន្ធប្រើរហូតហ្នឹងមកឈុនហ្នឹងប្រើពីរនេះពីមុនអត់ប្រើទេតបខំខ្លាំងអីហ៎ម្លៀកគេចែកគេប្រើមួយថ្ងៃអត់មួយថ្ងៃអញ្ចឹងណាធម្មតាមនុស្សប្រុសហើយមែនទេគាត់មិនសូវដឹកដល់ដូចមនុស្សស្រីដូចខ្ញុំអី2ម៉ោងបានចូលគេងព្រោះ100លានមុខប្រើប្រើការដែរប្រើការតាំងយូរតែ contact គាត់ខ្ជិលប្រើនិយាយទៅគឺឈុត violation គឺប្រើបានទាំងបរោះនិងនារីណាសម្រាប់បរោះដែលគាត់មានបញ្ហាមុខមុនមុខជាប់មុខខ្វះស្រអាប់មុខអាចរុយអីចាគឺប្រើជាមួយនឹងម៉ូបានទាំងអស់ណាបើសិនអ្នកមានបញ្ហាហុយនឹងជាប់គឺប្រើជាមួយនឹងឈុត long expert ដែលមានតម្លៃមួយឈុត110ដុល្លារអាហ្នឹងឈុតជាប់នឹងអាចហុយណាធានាជូនថារយៈពេល2ឈុតឡើងទៅចានឹងឃើញប្រសិទ្ធភាពប៉ិត 100% ចាឈប់សិនសម្រាប់អ្នកដែលគាត់មានបញ្ហាមុនឬក៏មានស្នាមអីគឺគាត់យកមកបតក់ចាមានមុនច្រើនគួរតែប្រើប្រាស់ហើយមុននឹងប្រើប្រាស់ត្រូវទៅញិចមុនផងអរគុណច្រើនចំពោះការឆ្លាញ់ដល់ក្រុមគូសាពួកខ្ញុំបាទអរគុណខ្ញុំប្រើសេរ៉ូមទេបងមុខឡើងក្មេងខ្ញុំប្រើសេរ៉ូមទេខ្ញុំប្រើសេរ៉ូមបងមុខអូនឡើងក្មេងចាអូខេអរគុណចាអញ្ចឹងបញ្ចប់ធំណៃគ្រីមហ្នឹងហើយឃើញថាវាមានច្រើនមុខមែនប៉ុន្តែនៅពេលដែលយើងប្រើគឺបំភ្លេចគឺវាហើយយល់ហើយអញ្ចឹងអ្នកខ្លះគាត់គិតថាអូយបងច្រើនមុខម៉េចខ្ញុំខ្ជិលហើយខ្ញុំមិនដឹងប្រើណាអត់ណាហើយអ្នកខ្លះប្រាប់គាត់គាត់ថាអូយច្រើនពេលគាត់វល់មុខក៏ប៉ុន្តែនៅពេលដែលប្រើមែនតែនគឺមួយផ្លែគឺហើយបាត់ហើយហើយពេលដែលយើងប្រើគ្រប់មុខអញ្ចឹងណាគឺទូនាទីវាជួយបានល្អជាងកាលណាដែលយើងប្រើមួយមុខច្រឡោះមួយមុខច្រឡោះមួយមុខបានន័យថាវាអត់បាត់បង់អត្ថប្រយោជន៍របស់វាច្រើនណាដូចឧទាហរណ៍ខ្ញុំនិយាយcleansing meal លាងសម្អាតជាតិពុលលាងសម្អាតធូលីដីលាងសម្អាតគ្រឿងសម្អាងមួយណា foam លាងសម្អាតម្តងទៀតចាគឺលាងសម្អាតធូលីដីដូចគ្នាចាលាងសម្អាតជាតិប្រេងជាតិខ្លាញ់នៅលើមុខយើងបន្ទាប់មកយើងប្រើ toner គឺជូតសម្អាតមួយតង់ទៀតចាអញ្ចឹងបើអ្នកប្រាប់ថាការសម្អាតគឺសំខាន់សម្អាតពី3តង់ទៅណាដែលសួរថាចាតើយើងប្រើពេលវេលាសម្អាតច្រើនតង់រួមជាមួយនឹងធ្វើឲ្យមុខយើងកាត់មុនហើយចាំយើងទៅព្យាបាលយើងយកមួយណែបើខ្ញុំចាយកមួយណាមួយណាយូរជាងអញ្ចឹងយកពេលវេលាព្យាបាលមុនឬក៏យកពេលវេលាលាជូតសម្អាតជាទៅទៅណាមួយណាល្អជាសម្រាប់យើងបើខ្ញុំយកពេលវេលាជូតសម្អាតនិងពេលវេលាថែរក្សាមុខបានថាខ្ញុំសុខចិត្តលាប10តង់តែខ្ញុំលាបដែរធ្វើមិនកុំឲ្យមុខខ្ញុំកាត់មុនព្រោះគេណាស់កាត់ហើយទៅព្យាបាលមិនងាយទេព្យាបាលជាឲ្យកណ្ដើសស្នាមដែរចាចាខ្ញុំអាចផ្ញើទៅគ្រប់ប្រទេសបានបងទៅប្រទេសណាក៏ខ្ញុំអាចផ្ញើជូនបានដែរគ្រាន់តែថ្លៃសេវាគឺតែជិញក៏ចំណាក់ចេញតែខ្លួនឯងណាបងអញ្ចឹងយើងអាចផ្ញើទៅប្រទេសគ្រប់ប្រទេសទាំងអស់ចាប្រភេទជាតិទឹកអីក៏យើងអាចផ្ញើទៅបានដែរលេបងល្អណាស់ខ្ញុំប្រើរាល់ថ្ងៃបងអរគុណច្រើនឈីងហេងអរគុណមែនតែនអូនតែងតែ toner ក៏បានដែរប៉ុន្តែសួរថាប្រើទៅមានអត្ថប្រយោជន៍អីអត់គឺអត់ទេបងព្រោះថាបងប្រើបងតិចបងប្រើតែមួយមុខបងអត់ប្រើគូសំធានដើម្បីមានចន្លោះជួយចាโอเคเนาะចឹងសង្ឃឹមថាបងបងទាំងអស់គ្នានឹងយល់អំពីឈុត violation ដែលខ្ញុំបានបង្ហាញថ្ងៃនេះហើយចឹងប្រាប់បានទាំងបរិសនិងនារីចាអ្នកខ្លះក៏អត់គិតគាត់ប្តីមុខស្អាតដូចកូនទាគួរឲ្យស្រឡាញ់ប្លែកចា
โอเคចឹងសម្រាប់មួយទៀតគឺយើងប្រើជាមួយនឹង scrap ប៉ុន្តែដោយសារបច្ចុប្បន្នគឺ scrap យើងអស់ស្តុកដោយសារយើងលក់ដាច់ខ្លាំងណាភៀវភៀវភៀវអតិជនរបស់យើងក៏ប្រើប្រាស់ទៅគាត់ feedback មកវិញថា scrap ល្អព្រោះ scrap ល្អព្រោះខ្លាំងហើយឡើយគាត់សួរអូយកមានស្តុកជូនគាត់ទៀតចាលៀបចាំបងលៀបទាំងយប់ទាំងថ្ងៃបានកាន់តែលៀបកាន់តែល្អចាលៀបទាំងយប់លៀបទាំងថ្ងៃព្រោះយើងត្រូវប្រើទាំងយប់មុនពេលចូលគេងម្សាព្រលឹមឡើងមុនពេលទៅធ្វើការគឺយើងប្រើម្សាទៀតអញ្ចឹងលៀបធៀបរបស់យើងគឺចូលស្តុកហើយចាអូខេអញ្ចឹងយើងមានឈុត violation របស់យើងនេះគឺអ្វីដែលខ្ញុំកាន់នៅលើដៃប៉ុន្តែបច្ចុប្បន្នគឺ scrap របស់យើងបានអស់ស្តុកហើយចាយើងនៅសល់តែnail cream serum toner foam ហើយនឹង sunscreen នេះចាសម្រាប់ពេលព្រឹកគឺយើងមានលេការពារកម្ដៅថ្ងៃទៀតណាសម្រាប់ពេលព្រឹកគឺអត់ប្រើលេលាបពេលយប់មួយនេះទេពេលព្រឹកគឺយើងប្រើ foam toner serum ប៉ុន្តែយើងប្រើការពារកម្ដៅថ្ងៃពីលើវិញចាអូខេអញ្ចឹងឈុតមួយនេះបើសិនជាបងៗដែលមានបញ្ហាផ្ទៃមុខដូចជាមុខខ្មៅស្អាតមុខក៏អត់មានកាត់អីតែក៏ខ្វះខ្មៅស្អាតអ្នកខ្លះគាត់អត់មានអីទាំងអស់ក៏គាត់ថាចង់ចំស្អីមុខក៏ឲ្យនៅថេចាឲ្យនៅក្មេងឲ្យនៅថេនៅសរហូតគឺប្រើជាមួយឈុតហ្នឹងតែបញ្ហាមុខមុនមុខរោអាឡែស៊ីប្រតិកម្មមើលធូលីដីអីគឺប្រើជាមួយឈុតហ្នឹងដូចគ្នាណោះអញ្ចឹងកុំឲ្យគាត់សួរថាបងមុខខ្ញុំកាត់នេះប្រើឲ្យគេអញ្ចឹងខ្ញុំបញ្ជាក់ម្ដងទៀតមុខរោអាឡែស៊ីកាត់មុនមុខខ្មៅស្អាតមុនសាច់មុនអង្ការមុនក្បាលខ្មៅមុខមិនក្មេងមិនសមិនភ្លឺប្រើជាមួយឈុត violution មួយឈុតតម្លៃ$105អូខេចាំមុខប៉ុន្តែយើង add scrub មួយទៀត scrub នេះយូរយូរមកទឹកយើងប្រើម្ដងទៅពីរដងសម្រាប់ជួយកម្ចាត់មុនក្បាលខ្មៅមុនខ្សាច់អីហ្នឹងអាហ្នឹងល្អជួយមុខភ្លឺលឿនហ្នឹងប៉ុន្តែអស់ស្តុកបាត់ហើយ go scrub នេះអូខេអានេះតម្លៃ$25ដែរតែអស់បាត់ហើយមានអូនមកសារតែមកលេបបាត់បានស្នាមគឺ foundation អូនឯងអាចទៅហាងហោម៉ាណាដាសួរគេថាបង foundation ខ្ញុំចង់ទិញ foundation តម្លៃ$25ធានាថាបាត់បានស្នាមបាន 100% ហើយពេកលាបផាត់មួយថ្ងៃពេញក៏មិនកកមិនប្រតាដែរអញ្ចឹងសម្រាប់ខ្ញុំចង់បង្ហាញសម្រាប់អ្នកដែលគាត់មានបញ្ហាជាប់នឹងអាចរុយវិញមកជាប់នឹងអាចរុយគឺគាត់អាចប្រើជាមួយនឹងឈុត blog expert បានបងកាន់ពីនេះជាជុំឡើង expert របស់យើងគឺយើងមាន5មុខដូចគ្នាហើយការវិខ្ចប់ជាមួយនឹង violation គឺដូចគ្នាខុសតែមួយពណ៌ប្រាក់មួយពណ៌មីហេណាអញ្ចឹងចង់ប្រាប់ថាសម្រាប់ឈុតប្លង់ expert មួយនេះក្នុងមួយឈុតតម្លៃ$110ចាថ្លៃប៉ិតមែនប៉ុន្តែគុណភាពធានាជូនតែម្ដងមិនមែនថារបស់ថ្លៃតម្លៃថ្លៃរបស់អនទេណាបងចាសុំទោសផងចាអញ្ចឹងសុំថារបស់ថ្លៃដំគុណភាពទៅតាមរបស់ដូចគ្នាណាមិនមែនរបស់លក់ឲ្យបងថ្លៃហើយគុណភាពអនថោកថោកឲ្យអត់ទេចារាប់លទ្ធផលទាំងអស់គឺខ្ញុំប្រើប្រាស់ខ្លួនឯងផ្ទាល់លើកលែងតែឈុតប្លង់ expert គឺខ្ញុំបានឲ្យបងខ្ញុំប្រើប្រាស់ខ្លួនឯងផ្ទាល់ព្រោះថាបងជ្រុលមួយខ្ញុំមកគាត់មានជុំនឹងអាចរុយចឹងពេលដែលខ្ញុំឲ្យគាត់សាកព្រោះទៅឃើញថាមានប្រសិទ្ធភាពខ្ពស់មែនឃើញតែមកគាត់ពីជុំអាចរុយខ្លាំងតែជាស្រាលមើលសឹងតែមិនចង់ឃើញសោះតែភាពភាពតិចទេហើយបន្ទាប់មកទៀតខ្ញុំក៏សម្រេចចិត្តថាយកឈុតជុំនឹងអាយហុយនេះមកលក់ដោយសារតែមានអតិជនយើងជាច្រើនគាត់មានបញ្ហាជុំនឹងអាយរុយច្រើនមែនតើហើយនៅពេលដែលអតិជនយើងយកទៅប្រើដល់គាត់ feedback មកវិញថាមិននេះគួរឲ្យស្រឡាញ់ខ្លាំងណាគាត់ថាចេះបងជុំឡើង ice spot ខ្ញុំប្រើល្អមែនអ្នកខ្លះគាត់ទិញដល់ទៅ4ឈុត3ឈុត5ឈុតទុកក៏មានដែរហើយអ្នកគាត់នៅបរទេសនៅអាមេរិកនៅអីចឹងណាគាត់ទិញម្ដង5 6ឈុតចានៅជប៉ុននៅអូស្ត្រាលីចាគាត់ទិញយកទៅម្ដង5 6ឈុតហ្មងណាគាត់យកទៅព្រោះគាត់ថាគាត់ប្រើទៅល្អគាត់ប្រើទៅអន់ច្រើនគាត់ធ្លាប់ប្រើរបស់ថ្លៃច្រើនណាទិញមួយឈុតរាប់ពាន់ដុល្លារតែប្រើទៅអត់បាត់ទេតែនៅពេលដែលគាត់ប្រើឈុតរបស់ខ្ញុំទៅឃើញថាអាចរុយនឹងជួបរបស់គាត់ណាគឺកាត់ថយបានច្រើនមែនតែនសឹងតែ 50% ហើយគាត់ទុំតែប្រើបានអស់ពីឈុតទេចាអញ្ចឹងខ្ញុំចង់ណែនាំទៅបងប្អូនទាំងអស់ដែលមានបញ្ហាជួបនឹងអាចរុយគឺប្រើជាមួយនឹងឈុតប្លង់ expert នេះបានតម្លៃតែ $110តែប៉ុណ្ណោះជួបនឹងអាចរុយធានាជូនតែម្ដងចាប់ពី2ឈុតឡើងទៅ
ណាចាអូខេអញ្ចឹងមានគាត់សួរថាពាក់ព័ន្ធទៅនឹងសាប៊ូកក់អសក់របស់ខ្ញុំចាសាប៊ូកក់អសក់របស់ខ្ញុំចូលស្តុកនៅចាចង់ប្រាប់ថាសាប៊ូកក់អសក់បងអូនខ្ញុំនឹងយកចូលស្តុកនៅខែក្រោយខែក្រោយនេះគាត់នឹងមានសាប៊ូកក់អសក់ចូលម្ដងក្នុងស្តុកហើយហើយគាត់ក៏ត្រូវការតំណាងចាយចាយដែរត្រូវការតំណាងចាយចាយឈ្នះគ្លីបទៅលេងទីក្រុងសៀងហៃអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាត្រូវការអីអូម៉ាកាវចាតើអ្នកទាំងអស់គ្នាត្រូវការជាមួយនឹងសាប៊ូកក់អសក់ឬក៏ចង់ធ្វើជាតំណាងចាយចាយដើម្បីឈ្នះគ្លីបទៅលេងទីក្រុងម៉ាកាវអាចតែអ្នកតំណងមកបងអូនខ្ញុំបានដូចគ្នាចាឆៃអញ្ចឹងខ្ញុំនឹងយកសាប៊ូឲ្យមើលសិនមើលថាតើសាប៊ូមានអីគេខ្លះណោះតែគេពូអញ្ចឹងមកជិះប្រាប់ថាអញ្ចឹងសម្រាប់ផលិតផលម៉ូម៉ូទាំងអស់គឺអ្នកមានផ្ទៃពោះប្រើបានទាំងអស់តែម្ដងចាលើកលែងតែសេរ៉ូមអប់ស្បែកទេតែក៏ប៉ិតលេលីក៏គាត់អាចប្រើបានដែរតែគាត់ថាអ្នកខ្លះគាត់អត់ហ៊ានអញ្ចឹងខ្ញុំក៏អត់ហ៊ានរីកមែនដែរគាត់ដូចគ្នាតែសម្រាប់ខ្ញុំពេលដែលខ្ញុំមានផ្ទៃពោះខ្ញុំអត់ប្រើលេលីនឹងសេរ៉ូមអប់ស្បែកទេណាចាលេលីនឹងសេរ៉ូមអប់ស្បែកគឺអត់ឲ្យប្រើទេប៉ុន្តែរាល់ផលិតផលម៉ូម៉ូគ្រប់មុខទាំងអស់គឺអ្នកពោះពោះក៏គាត់អាចប្រើបានដែរអូខេចាអូខេអញ្ចឹងចង់ប្រាប់ថាខ្ញុំមានជាមួយនឹងលេលីបឃ្លៀកមួយទៀតចាសម្រាប់លេលីបឃ្លៀកមានស្តុកវិញចាមានស្តុកវិញហើយចូលស្តុកវិញគ្រប់សាខាទាំងអស់ហើយរាល់ផលិតផលដែលខ្ញុំបង្ហាញនៅក្នុងថ្ងៃនេះគឺមានគ្រប់សាខាទាំងអស់តែម្ដងអាចរកទិញបានណាអត់ស្តុកតែ go scrap ទេតែអត់ស្តុកហើយសម្រាប់អានដែលអានមួយនេះគឺធានាជូនថាលៀបទៅនឹងបាត់ជាមួយនឹងមុខដុំពពកឃ្លៀកខ្មៅក្លិនឃ្លៀកហើយឃ្លៀកសធានាឲ្យប៉ັດថាឃ្លៀកនឹងសចាបើអត់ជឿទេប្រើបានប្រើបានទាំងបរិសនិងមេរីខ្ញុំប្រើរាល់ថ្ងៃដែរខ្ញុំក៏ប្រើរាល់ថ្ងៃដែរហើយជាមួយនឹងលេលីបសង្វាមួយទៀតចាំចាំថាលេលីបសង្វាគឺល្អប្រើខ្លាំងណាស់លេលីបសង្វាប៉ុន្តែកុំឲ្យធ្វើប្រហែលដូចខ្ញុំខ្ជិលនិយាយទៅគឺមិនខ្ជិលដូចកថាងប្រហែលជាប៉ារិវេណទៅផ្លូវនឹងដើមដៃគ្មាននឹងឲ្យត្រូវបៃសង្វាព្រោះអ្វីដែលខ្ទាតគឺខ្ទាតពោះតាតែបែរជាលៀបដើមដៃលៀបទៅកន្លែងនេះហេចាកន្លែងនេះខ្ញុំបានលៀបហេដល់ពេលលៀបតាមប៉ារិវេណធំនេះធំនេះអញ្ចឹងណាមកក្រាក់ខាងក្នុងចិត្តឃ្លៀកខ្ញុំអត់លៀបដល់ពេលឥឡូវគឺសង្វាខ្ញុំបែកប៉ារិវេណចិត្តនឹងប៉ុន្តែបាទវិញពោះខ្ញុំដែលខ្ញុំបានលៀបហើយហ្នឹងណាគឺអត់បានបាយទេចាពោះខ្ញុំគឺមានបាយសង្វាតែខ្ញុំអត់មានលៀបកន្លែងកូនកណ្ដៅហើយនឹងគុំឃ្លៀកពេលកន្លែងហ្នឹងគឺខ្ញុំបាយសង្វាតិចតិចអញ្ចឹងខ្ញុំចង់ប្រាប់ទៅបងប្អូនរីទាំងអស់ថាប្រសិនបើមានផ្ទៃពោះគុំផ្លិចលៀបលេសង្វាឲ្យសពពេញខ្លួនតែម្ដងគុំស្ដាយលុយពេលដែលយើងស្ដាយលុយយើងស្ដាយខ្លួនប្រាណខ្លួនឯងអត់ចាច្បាស់ជាស្ដាយដូចខ្ញុំឥឡូវយើងស្ដាយក្រោយចង់ទៅបាញ់លេសចង់ទៅអត់អីក៏អត់បាត់ដែរប៉ុន្តែខ្ញុំទៅសង្វាថ្មីថ្មីខ្ញុំលៀបភ្លាមភ្លាមអញ្ចឹងសង្វាហ្នឹងរបស់ខ្ញុំឥឡូវកាត់ថយពីក្រហមទៅជាសវិញហើយចាអញ្ចឹងខ្ញុំចង់ប្រាប់ថាកូនធ្វើប្រហែលដូចខ្ញុំបើជ្រួលលៀបអស់ហើយដូចខ្ញុំលៀមលៀបទៅពោះហើយនឹងស្អីគេកំភួនដៃឯងហើយនឹងតាមធុំរបស់ខ្ញុំហ៎ចាអញ្ចឹងខ្ញុំប្រាប់ថាបើសិនជាលៀបលេសង្វាគួរតែលៀបទាំងអស់ឲ្យសពពេញខ្លួនសម្បីតែដើមទ្រូងកអីលៀបឲ្យអស់មកមិនខ្ជិលទេណាកុំខ្ជិលកុំឲ្យដូចខ្ញុំចាឈុតលៀបអាចឈុតអាចរួយអ្នកពោពោះអាចប្រើបានដែរបងអ្នកពោពោះចាគឺប្រើបានគ្រប់ផលិតផលរបស់ម៉ូម៉ូទាំងអស់ណាបងអត់កំភៃបារម្ភខ្លាចប៉ះពាល់ដល់ baby គឺអត់ទេជំនាញជូនលេសង្វាក៏បងអាចប្រើបានដែរទឹកដែងតែសរុបអប់មួយដែលវាមានជាតិកាត់ធ្វើស្បែកសលឿនណោះអញ្ចឹងយើងបាច់ប្រើទេហើយលេលីបឃ្លៀកមានចូលស្តុកហើយអរគុណនីមលចាក៏ feedback ថាលេលីបឃ្លៀកល្អប្រើខ្លាំងអរគុណខ្លាំងមែនតើបញ្ហានោះអ្នកណាណាក៏សរសើរដែរពាក់ព័ន្ធទៅនឹងលេលីបឃ្លៀកចាអានតម្លៃ$15 $15ប្រើបានយូរណាលេលីបសង្វាតម្លៃ$35អូនប្រើបានយូរពីខែជាងអីទៅអូខេហើយតកតងជាមួយនឹងបញ្ហាផ្សេងផ្សេងឆ្លើយទៅអត់តអាជាស្រ័យផងយើងមានឈុតលេលីបខ្លួនឲ្យសទៀតណាអ្នកលេលីបខ្លួនឲ្យសចា
យើងមានឈុតលេលាខ្លួនឲ្យសឲ្យភ្លឺម៉ត់រលោងអញ្ចឹងក្នុងលេលាខ្លួនហ្នឹងគឺយើងមានជាឈុតដូចគ្នាចាបើសិនជាគាត់ប្រើជាឈុតអញ្ចេះធានាជូនថារយៈពេលតែ2សប្តាហ៍នឹងឃើញស្បែករបស់គាត់ហ្នឹងសពឹកពឹកតែម្ដងហើយថែមទាំងមានសំណើមទៀតចាភ្លឺឲ្យមានសំណើមដូចជា said it let's say for you want to buy បងសវងកសក់ខ្ញុំអត់មានលក់ទេប៉ុន្តែបងខ្ញុំអ្នកលក់ចាអញ្ចឹងខ្ញុំពេលដែលគាត់យកចូលមកសក់ខ្ញុំនឹងប្រាប់បងទៅវិញហើយខ្ញុំនឹងប្រកាសនៅក្នុង Facebook ថាតើអតិថិជនក៏ដូចជាអ្នកដែលតែងតែគ្រប់គ្រងនិងតែងតែ follow តាមអ្វីដែលខ្ញុំប្រើហ្នឹងអាចរហូតទិញសម្ភារៈកសក់ហ្នឹងនៅកន្លែងណាព្រោះបច្ចុប្បន្នគឺខ្ញុំអត់មានលក់សម្ភារៈកសក់ហ្នឹងទេខ្ញុំគ្រាន់តែជាអ្នកសាក់លបងប្រើលសម្ភារៈហ្នឹងមុនគេបងអស់មុននឹងគាត់ទៅចូលមកលក់គឺខ្ញុំជាអ្នកសាក់លបងប្រើមុនគេបងអស់ឃើញថាល្អទៅខ្ញុំប្រាប់បងថាអូអូនសម្ភារៈហ្នឹងបងកក់ទៅល្អមែនតើបងតេសចង់10 20សម្ភារៈវិញប៉ុន្តែសម្ភារៈហ្នឹងគឺបងកក់ល្អជាងគេព្រោះគាត់យកប៉ាន់មកឲ្យខ្ញុំ10មុខចាក្នុងចំណោម10មុខហ្នឹងខ្ញុំសិលេចយកមួយហ្នឹងមួយហ្នឹងគឺខ្ញុំប្រើល្អខ្លាំងហើយដោះសក់ទៀតទៅខ្ញុំសិលេចឲ្យគាត់ថាក្នុងចំណោមប៉ាន់10មុខហ្នឹងគឺមួយហ្នឹងល្អជាងគេអូនណាយកហ្នឹងមកមកឥឡូវពេលដែលខ្ញុំកក់សម្ភារៈហ្នឹងបានអស់3ឈុតសក់ខ្ញុំគឺដោះកូនសក់មកច្រើនខ្លាំងណានេះខ្ញុំចងសក់ឡើងហោះណាគេញ៉ៃខ្ញុំចងអត់អស់ហោះនៅកូនសក់ឡើងស្ញាញ់ពេញហ្នឹងនៅកូនសក់នៅលើនេះទៀតហើយនៅកុំកជាខ្ញុំអីហ្នឹងសើមកទាំងអស់លោកកូនសក់ហ្នឹងពីមុនដោះខ្លីខ្លីណាឥឡូវដោះមកវែងបានប៉ុណ្ណឹងហើយសម្រាប់សក់របស់ខ្ញុំណាចាសម្រាប់លេសង្វាគឺលៀបចាប់ប្រើពីមាន baby 2ខែឡើងទៅគឺអូខេបានហើយសម្រាប់អ្នកដែលគាត់ញ័របានសក់ទៅវិញហ្នឹងអធិស្ឋានផងសូមជួយ inbox មកណាព្រោះឆ្លើយទៅអត់តាន់ព្រោះអាឡែងប្រាប់ពីគុណប្រយោជន៍ពី product នីមួយនីមួយច្បាស់លាស់ព្រោះថាគាត់អាចត្រឡប់មកមើលម្ដងទៀតពីគុណប្រយោជន៍នៃផលិតផលនីមួយនីមួយដែលពួកខ្ញុំបានប្រាប់ហើយចំពោះតម្លៃអីអីហ្នឹងក៏បានប្រាប់ដែរហើយលេលៀបជាតម្លៃ15ដុល្លារហើយបើមានចម្ងល់ដូចខ្ញុំនិយាយចឹងអាច inbox មកច្បាស់លាស់ជាងព្រោះថាមានអ្នកឯកទេសចាំប្រាប់ហ្នឹងហើយសូមបីតើខ្ញុំផ្ញើអីវ៉ាន់គ្រប់បែបយ៉ាងអីក៏ដោយចង់ទៅដល់ណាក៏ដោយសេវាថ្លៃប្រមាណ inbox មកនឹងប្រាប់ព្រោះមានអ្នកដែលគាត់ check តម្លៃឲ្យគាត់នឹងប្រាប់តបទៅវិញសម្រាប់ការ inbox ហ្នឹងគឺទៅតាមគីឡូបងចាអញ្ចឹងយកអញនិយាយបងបានទេទៅតាមការ line ហ្នឹងអញ្ចឹងខ្ញុំចង់បង្ហាញអំពីសម្ភារៈកក់សក់ចានេះសម្ភារៈកក់សក់ដែលខ្ញុំប្រើលោកជាមួយនឹងក្រុមលាបសក់ហើយនឹងម៉ាស់អប់សក់អ្នកថាគាត់សួរថាអញ្ចឹងបងម៉ាស់អប់សក់ហ្នឹងជួយអីគេហើយសម្ភារៈបន្ទន់សក់ហ្នឹងជួយគេចាពីហ្នឹងបែងចែកដែលឡែកដាច់ពីគ្នាណាមួយជាប្រភេទសម្ភារៈបន្ទន់សក់ដែលយើងអាចប្រើប្រាស់ជាប្រចាំថ្ងៃបានចាហើយលាបចុងសងសក់ទេអាចប្រើប្រាស់ជាប្រចាំថ្ងៃបានហើយយើងធ្វើការលាបកក់វាជាមួយនឹងសម្ភារៈបន្ទន់សក់នេះជារៀងរាល់ថ្ងៃបានថា2ថ្ងៃម្ដង3ថ្ងៃម្ដងតាមទម្លាប់អ្នកគាត់ធ្លាប់កក់សក់ប៉ុន្តែកុំទុកសក់យូរពេកការដែលសក់កាន់តែឡើងប្រេងវាជាកត្តាមួយដែលធ្វើឲ្យយើងឆាប់ឈឺសក់ដូចគ្នាអញ្ចឹង2ថ្ងៃយើងកក់សក់ម្ដងគឺអូខេល្មមកុំទុក14ថ្ងៃ5ថ្ងៃដូចខ្ញុំពេលខ្លះទុកដល់4 5ថ្ងៃវាឡើងប្រេងច្រើនអីចឹងណាចាប៉ុន្តែខ្ញុំចង់ប្រាប់ថាសម្ភារៈកក់សក់មួយឈុតទាំងអស់ហ្នឹងគឺល្អប្រើខ្លាំងមែនតើអ្នកខ្លះក៏សួរអញ្ចឹងបងប្រើនេះអត់រីបានអត់ប្រើតែសម្ភារៈកក់សក់បានអត់សួរក៏ថាប្រើបានមិនអត់បានទេតែសួរថាដោះសក់ដូចអ្វីដែលយើងចង់បានអត់អត់វាយើងចាកក់សក់ទៀតទេអាយដងឯងកក់សក់ទៀតហើយចាអញ្ចឹងខ្ញុំចង់ប្រាប់ថាអញ្ចឹងម៉ាស់អប់សក់គឺជាប្រភេទលេម៉ាស់អប់សក់មួយដែលជួយជំរុញសក់របស់យើងចាឲ្យសក់របស់យើងហ្នឹងកុំបែកចុងរឹងមាំនៅសរសៃចុងសក់ចាឲ្យវារឹងមាំឡើងហើយអ្វីដែលបែកសក់បែកចុងហ្នឹងគឺវាជួយឲ្យវាជួយឲ្យចុងសក់របស់យើងហ្នឹងបង្រួមមកវិញគេវាធ្វើឲ្យសក់របស់យើងរឹងមាំអ្នកខ្លះគាត់អាចលាបពណ៌សក់អាចធ្វើសក់ច្រើនអីវាធ្វើឲ្យដាច់សក់អញ្ចឹងណាអញ្ចឹងគឺប្រើជាមួយនឹងម៉ាស់អប់សក់នេះទៅគឺឃើញថារូបសក់យើងនឹងរឹងមាំវិញអានេះវាមានវីតាមីនច្រើនសំខាន់អប់សក់ហ្នឹងលាបចោលទុក15នាទីទៅ20នាទីចាំលាងទឹក
ហ្នឹងសម្រាប់អបសក់ណាចាហើយនេះគឺជាសបុបតនសក់ពណ៌បៃតងអពពតែមេនេះពណ៌កាឈូគឺជាប្រភេទសបុកក់សក់ចាយើងបែងចែកឲ្យសម្រាប់ក្លិនវិញណាខ្ញុំធានាថាបើសិនជាសបុនឹងមកដល់បងប្អូនហត់ក្លិនហ្នឹងឲ្យច្បាស់ជាស្រឡាញ់ហើយប្រាប់ខ្ញុំវិញថា I love it so much អូខេនេះជាប្រភេទប្រេងលាបចុងសក់នេះគឺជាប្រភេទប្រេងលាបចុងសក់ដែលអាចយកមកលាបខ្លួនបានដូចគ្នាសម្រាប់អ្នកគាត់ចូល steam ចូលអីចឹងណាចូល spa ចូល steam អីអាចយកមកលាបខ្លួនបានហើយអ្នកដែលគាត់ស្បែកស្ងួតណាចាអ្នកគាត់ស្បែកស្ងួតគាត់អាចយកមកលាបខ្លួនបានដូចគ្នាវាផ្ដល់សំណើមចាផ្ដល់សំណើមឃើញស្បែកឡូងឡូងហីហើយមិនត្រឹមតែលាបសក់បានហើយលាបខ្លួនបានទៀតចាចំណេញមែនតើអញ្ចឹងមកថាយកអយនេះគឺយកមកលាបបានទាំងខ្លួនលាបបានទាំងសក់ជួយឲ្យសក់កំបែកចុងចាជួយឲ្យចុងសក់រឹងមាំហើយបើសិនយកមកអប់ខ្លួនវិញយកជួយស្បែករបស់យើងទន់ហើយមានសំណើមចាល្អប្រើខ្លាំងមែនតើអញ្ចឹងចំណេញហេងអប់សក់ហេងលាបចុងសក់នេះជួយឲ្យចុងសក់យើងរឹងមាំជួយកុំឲ្យចុងសក់យើងបែកចុងចាអញ្ចឹងមកខ្ញុំប្រាប់ថាហេតុអីបើយើងត្រូវការប្រើជាឈុតចាពួកថាជាឈុតទៅវាមានអត្ថប្រយោជន៍គុំគ្នាយើងបានប្រសិទ្ធភាពប៉ិតប៉ិត 100% បើស្អីយើងផងមួយអត់មួយប្រសិទ្ធភាពបានតែ 20% អានេះ 20% 20% ហ្នឹងវាមិនបានទាំងអស់មែនទេចាអញ្ចឹងមកខ្ញុំប្រាប់ថាអឺប្រើជាសេតប្រើជាសេតល្អជាងហើយខ្ញុំឆ្ងល់ថាហេតុអីបងមិនអានេះមកថ្លៃយើងរបស់គេយ៉ាងគុណភាពក៏ខុសគ្នាដែរចង់និយាយចឹងចាគុណភាពខុសគ្នាព្រោះខ្ញុំចង់ប្រាប់ថាអញ្ចឹងប្រសិទ្ធនេះហ៎សាប៊ូនេះហ៎គឺជាសាប៊ូ brand ដល់3មួយនៅប្រទេសអ៊ីតាលីចាតែខ្ញុំអត់អាចបង្ហាញ brand ហ្នឹងបានបើខ្ញុំបង្ហាញអ្នកអស់ខ្ញុំនឹងស្គាល់ថាជា brand អីប៉ុន្តែខ្ញុំបងខ្ញុំបានជ្រើសរើសយកគុណភាពមួយហ្នឹងយកមកធ្វើជា brand តខ្លួនរបស់គាត់ដែលមានឈ្មោះថា Happy Angel ឈ្មោះមួយហ្នឹងគឺជាឈ្មោះដែលខ្ញុំស្រឡាញ់ខ្ញុំចូលចិត្តហើយខ្ញុំឲ្យគាត់ដាក់ឈ្មោះថា Happy Angel ព្រោះពេលដែលខ្ញុំមានកូនខ្ញុំនឹងដាក់ឈ្មោះមួយ Happy មួយ Angel ទៀតចាឈ្មោះហ្នឹងគឺព្រោះខ្លាំងខ្ញុំស្រឡាញ់ខ្ញុំឲ្យបងខ្ញុំដាក់ឈ្មោះជាឈ្មោះផលិតផលទៅហើយខ្ញុំក៏ឲ្យគាត់យករូបមន្តរបស់សាប៊ូម៉ាក់មួយហ្នឹងយកមកធ្វើជារបស់គាត់ខ្លួនឯងចាគឺល្អប្រើខ្លាំងអូខេសំខាន់អត់មានទេគាត់ឥឡូវអត់មានទេចាខ្ញុំថាល្អបាននិយាយអឺមួយឈុតដូចលឺថាខ្ទង់$99ឥឡូវបើសិនជាទិញក្នុងអំឡុងពេលបើសិនជាទិញមួយឈុតតើមានអប់មានសាប៊ូកក់មានបតុនអឺតម្លៃមានបតុនតម្លៃតែ$84ទេហ្វ្រីជូនប្រេងរៀបសក់នេះមួយបើសិនជាគាត់ទិញទាំង4ហ្នឹងតម្លៃ full វាគឺ$99ចាប៉ុន្តែឥឡូវនេះគឺលឺថាបងអូនខ្ញុំអឺសម្រាប់អ្នក booking មុនណាអ្នកកក់មុនឥឡូវហ្នឹងគឺទទួលបានតម្លៃពិសេសមែនតើទិញមួយឈុតតម្លៃតែ$84ទេបាននេះថាទទួលបានប្រេងលាបសក់នេះ free ជូនមួយដបចាអញ្ចឹងចំណុចនេះណាបើសិនជាចង់បានគឺតាក់ទងទៅអាចតាក់ទងទៅ Facebook page បងអូន Facebook អូនខ្ញុំក៏បានដែរចាគាត់ថាថាឥឡូវនេះវាអត់មានអីវ៉ាន់អត់មានចាអត់មានអីវ៉ាន់ហ្នឹងសោះប៉ុន្តែគាត់បើក pre order ពីឥឡូវបានអ្នក pre order ពីឥឡូវទទួលបានការទទួលបានតម្លៃពិសេស99ដល់សល់តែ$84ទេចំណាញ់បានប្រេងលាបសក់នេះមួយដបចាក់ free ជូនមួយដបភ្លាមតែម្ដងគេការអំណាចចាយចាយយកទៅចាយចាយបន្តទទួលបានផលចំណេញច្រើនគាត់ប្រាប់ថាចំណេញច្រើនឲ្យដើរលេងទៅមកចំណេញដល់គាត់ឲ្យ presenter ទៅដើរលេងដែរប៉ាមួយមុំម៉ាក់មួយម៉ូទៅលេងម៉ាកាវហើយចុះអ្នកដែរគាត់ចាប់អារម្មណ៍ចង់ទៅលេងម៉ាកាវអូទៅលេងម៉ាកាវហ្វ្រីមានអូនក្នុងនៅកំពង់ចាមគឺយើងមានផ្លូវនៅលើផ្លូវជាតិលេខ7ចាតទៅមុខជាមួយនឹងមីក្រូហេរ៉ាញ់វត្ថុអមរិតអូនអកូននឹងមានផុសឆាប់ៗនេះអាខោនតែគាត់បង្កើតមកសម្រាប់ចាតម្លៃថ្លៃពិតមែនបងប៉ុន្តែតានាជួលនៅគុណភាពបងណាព្រោះថាវាគឺជាសាប៊ូមួយដែលមានម៉ាកយីហោល្បីបំផុតនៅប្រទេសអ៊ីតាលីប៉ុន្តែបងខ្ញុំបានជ្រើសរើសយកគុណភាពហ្នឹងមកដាក់ធ្វើជា brand តខ្លួនដែលខ្ញុំឲ្យគាត់ដាក់ឈ្មោះថា Happy Angel ចាបងនៅពេលដែលបងគិតថាតម្លៃវាថ្លៃមែនប៉ុន្តែសួរថាតើបងធ្លាប់ប្រើសាប៊ូមួយដបដបឬក៏សាប៊ូមួយដបដល់$12បងប្រើចង់អស់ដល់20ដបទៅសួរថាសក់បងបានល្អប្រសើរដូចមុនអត់
ច្បាស់ជាអត់ដែរមែនទេចឹងបងបងចាយលុយអត់ប្រយោជន៍ចាពេលខ្លះបងក៏ថាចេះស្រួលនឹងថោកមែនតែសួរថាពេលដែលបងប្រើទៅគឺវាមានប្រសិទ្ធភាពព្យាបាលសក់បងអត់ចាអត់មានទេប៉ុន្តែបងចំណាយលុយក្នុងការប្រើស្រួលនេះតែមួយឈុតទេបងឃើញសក់បងរឹងមាំហើយនឹងល្អជាងមុនទៀតអញ្ចឹងខ្ញុំអត់ហ៊ាននិយាយទេណាខ្ញុំអត់ហ៊ាននិយាយព្រោះស្បែកក្បាលខុសៗគ្នាសរសៃសក់ខុសៗគ្នាអញ្ចឹងខ្ញុំចង់ប្រាប់ថាសាក់សិនមិនដឹងមិនសិនជាសាក់ម្ដងព្រោះអត់ធ្វើបងកុំទិញទៀតណាចាំពេលសាក់ហើយត្រូវទៅចាំបង support តទៀតចាអញ្ចឹងខ្ញុំអត់ហ៊ាននិយាយទេណាកុំឲ្យថាអ្នកស៊ីមុំធានាអះអាងថាល្អខ្ញុំធានាអះអាងថាល្អសម្រាប់សក់ក្បាលរបស់ខ្ញុំចាសម្រាប់ស្បែកក្បាលខ្ញុំសម្រាប់សរសៃសក់ខ្ញុំប៉ុន្តែខ្ញុំអត់ដឹងថាតើបងបងផ្សេងនារីផ្សេងឬក៏បងបងបុរសផ្សេងទៀតគាត់ជួបជាមួយនឹងបញ្ហាដូចខ្ញុំហើយគាត់ប្រើទៅអូខេត្រូវដូចខ្ញុំអត់ទេចឹងខ្ញុំឲ្យសាក់លបងសិនណាសាក់លបងប្រើសិនបងមិនដឹងអត់សាក់មិនសាក់មិនដឹងអ្វីក៏ដោយគឺមិនសាក់គឺមិនដឹងគាត់ថាលេបទៅលេបទៅបាត់ក្លិនអត់ជឿយកទៅបាត់ក្លិនថាល្អមកទៅទៀតដាច់ stop ចាហ្នឹងគឺវាអញ្ចឹងឯងបងហ្នឹងហើយហាងអូនតបៃហ្នឹងនៅម្ដុំណាដែរបងហាងបឹងតបៃគឺនៅខាងក្រៅក្រសួងដែនដីផ្លូវទី2អូនផ្លូវលេខ99ផ្ទះលេខ34អនឡាញជិះពីព្រំហ៊ុនម៉ាស្ដាមកឃើញសាច់អាំងបឹងតបៃខាងឆ្វេងដែរបត់តាមផ្លូវហ្នឹងទៅត្រង់រហូតទៅឃើញហើយអូនណាចាអូខេអញ្ចឹងឯងនឹងធ្វើការ live តែប៉ុណ្្នឹងទេប្រាប់ដូចជាគោះក្បាយហើយណោះពីពាក់ព័ន្ធទៅនឹងការថែរក្សាសម្រស់ពាក់ព័ន្ធទៅនឹងការថែរក្សាទាំងសក់ទៀតឯងនឹងទាំងក្លៀកទៀតទាំងស្បែកដងខ្លួនទៀតអូពិសេសខ្លាំងមែនតើទាំងអ្នកដែលគាត់មានបាទពោពោះសារពុំមាន baby គាត់អាចប្រើប្រាស់បានដូចគ្នាដូចជាលេសង្វារាល់លេរបស់ម៉ូម៉ូទាំងអស់គាត់អាចប្រើបានអញ្ចឹងអ្នកទាំងអស់គ្នាអាចរកទិញផលិតផលម៉ូម៉ូបានទាំង7សាខារបស់យើងហើយយើងមានសាខាទី1គឺសាខាធំនៅបឹងតបែកខាងក្រោយក្រសួងដែនដីផ្លូវទី2ផ្លូវលេខ99ផ្ទះលេខ33សាខាទី2គឺចាក់អង្រែក្រោមចូលជាមួយនឹងសង្កាត់ចាក់អង្រែក្រោមចាសាខាទី3គឺនៅសែនសុខសាខាទី4គឺនៅស្ទឹងមានជ័យសាខាទី5គឺនៅតាមបណ្ដាខេត្តចំនួន3ខេត្តគឺបាត់ដំបងនៅលើផ្លូវជាតិលេខ1ផ្លូវមាត់ស្ទឹងចាខេត្តកំពង់ចាមគឺនៅផ្លូវជាតិលេខ7តមកជាមួយនឹងមីក្រូហិរញ្ញវត្ថុអមរិតចាប់សាខាទី7គឺនៅសៀមរាបនៅតាមបណ្ដោយផ្លូវវិទ្យាល័យអង្គរអូខេចាលេសាអត់ដឹងទេចាលេលុសង្វាធ្វើលៀបពេញដងខ្លួនចាលៀបពេញខ្លួនល្អណាស់ដូចខ្ញុំអញ្ចឹងកុំអោយឬមកមានការខ្វះប្រហែលដូចខ្ញុំខ្ញុំចែករំលែកណាអឺលៀបពេញដងខ្លួនទៅល្អខ្លាំងចាអូខេអញ្ចឹងថ្ងៃនេះធ្វើការ live តែប៉ុណ្្នឹងទេបើសិនជាអ្នកដែលគាត់ចង់ដឹងព័ត៌មានបន្ថែមចូលទៅក្នុង page សួរព័ត៌មានបន្ថែមទៀតបានថ្ងៃស្អែកនឹងមានក្រុមការងាររបស់យើង reply ត្រឡប់ទៅវិញអូខេ good night bye good night